ប្រធានាធិបតីបារាំងលោកអេម៉ាណូអ៊ែលម៉ាក្រុងបាននិយាយថារដ្ឋមន្ត្រីខ្ល้ายជាអ្នកដើរតាមសហរដ្ឋឫចិនឡើយចំពោះបញ្ហាចម្លោះកោះតៃវ៉ាន់នោះលោកម៉ាក្រុងបានរំលឹកថាប្លុកអឺរ៉ុបអាចនឹងជាប់ពាក់ព័ន្ធនឹងភုံគ្រុននៅក្នុងវិបត្តដែលមិនមែនជារបស់ខ្លួននេះផ្តាមការចេញផ្សាយដោយសារព័ត៌មានបកថាសង្ហព័រ័យបាស៊ីនេនិងទីភ្នាក់ងារសារព័ត៌មានបារាំងបាស AP បាទ នៅក្នុងដំណើរទេសាកម្មរបស់ទៅកាន់ប្រទេសចិនកាលពីចុងសប្ដាហ៍មុននេះប្រធានាធិបតីបារាំងបាទលោកបាទអេម៉ានូអែលអេម៉ានូអែលបាទម៉ាក្រុងបានពិភាក្សាអំពីបញ្ហាច្រើនជាមួយនឹងប្រធានាធិបតីចិនបាទគឺលោកស៊ីជីនពីងបាទដោយបាទរອບចាប់តាំងពីដំណាក់ដំណងសេដ្ឋកិច្ចរហូតដល់បាទរឿងបញ្ហាបាទកោះតៃវ៉ាន់ការអត្ថាធិប្បាយរបស់លោកបាទនៅក្នុងបទសភាមួយបាទផ្សាយកាលពីថ្ងៃនេះ អាចនឹងធ្វើឲ្យសហរដ្ឋអាមេរិកខឹងសម្បាហើយក៏ឆ្លោះបញ្ចាំងឲ្យឃើញទស្សនៈខុសៗគ្នាក្នុងចំណោមបੰดาប្រទេសសមាជិកសហភាពអរ៉ុបដែរតាតុងជាមួយនឹងរបៀបប្រព័ន្ធបាទធ្វើដោយអាមេរិកដែលសហភាពមួយនេះគួរប្រใสបាទគួរតែប្រใสបាទជាមួយចិនបើសម្ព័ន្ធអាមេរិកកំពុងបង្កើនការប្រជុំមុខទល់នឹងគូប្រជែងដល់ចម្បងបំផុតរបស់ខ្លួនគឺចិន ហើយចិនកំពុងងាកទៅរើសរោគបាទទៅរោគរុស្ស៊ីកាន់តែចិតស្និទ្ធជាងមុនហើយបាទបន្ទាប់ពីមានការឈ្លានពាននៅក្នុងប្រទេសអ៊ុយក្រែនបន្ទាប់ពីបញ្ចប់ដំណើរទស្សនកិច្ចនៅទីក្រុងបេកាំងបាទលោកម៉ាក្រុងនឹងបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយបារាំងថាអ្វីដែលអាក្រក់បំផុតនោះគឺជនជាតិអឺរ៉ុបមិនត្រូវបាទតែបានមិនត្រូវធ្វើជាអ្នកដើរតាមបាទហើយសម្រាប់សរុបបាទសម្រាប់ខ្លួន ទៅតាមសហរដ្ឋអាមេរិកនិងទៅតាមប្រកកម្មហួសហេតុរបស់ចិននោះទេលោកម៉ាក្រុងបានបន្ថែមថាយើងត្រូវប្រកាសថាចំហូររបស់យើងត្រួតស៊ីគ្នាជាមួយអាមេរិកនៅកន្លែងណាប៉ុន្តែទោះជាលើបញ្ហាអ៊ុយក្រែនលើបញ្ហាទំនាក់ទំនងជាមួយចិនឬលើបញ្ហាស្ថានភាពក៏ដោយយើងមានយុទ្ធសាស្ត្រអឺរ៉ុបរបស់យើងបើលោកប្រធានាធិបតីបារាំងរូបនេះបានសង្កត់ធ្ងន់ទៀតថាអរ៉ុបមិនចង់ចូលរួមក្នុងទំនាស់រវាងប្លុក ហើយនឹងប្លុកនោះទេអឺរ៉ុបมันគួរជាប់ផងខ្លួនក្នុងភាពច្របូកច្របល់និងវិបត្តិរបស់ពិភពលោកដែលมันមិនជាវិបត្តិរបស់អឺរ៉ុបនោះដែរវាមានបាអេលីសេរបស់ប្រទេសនីទប្លៃបារាំងបានតែដឹងថាក្នុងជំនூបជាមួយប្រទេសធំដៃចិនលោកស៊ីជីនពីងបាលោកអេម៉ាណូអែលបាមកក្រុងនោះ បានលើកឡើងអំពីបញ្ហាកោះតៃវ៉ាន់និងបានបញ្ឆាយក្តីបារម្ភរបស់លោកតេតួងនិងគំណានមកថាភាពតានតឹងនៅក្នុងតំបន់ដែលអាចនាំទៅដល់គ្រោះថ្នាក់ដអាកកមួយផងដែរ